ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់ជាទីគោរពចក្រណៈនេះផងដែរនឹងខ្ញុំមានព័ត៌មានថ្មីទៀតហើយចាសដែលមានចំណងជើងថាស្គាល់គាត់អត់បរិមាណនេះហើយដែលបានកែប្រែវាសនារបស់ក្មេងស្រីយ៉ាងស្រីនិតមរយ៨០ដឺក្រេតាមរយៈចាសចាសប៉ុន្តែនៅពេលនេះមានមហាជនជាច្រើនបានកំពុងតែមានការចាប់អារម្មណ៍យ៉ាងខ្លាំងទៅលើក្មេងស្រីយ៉ាងស្រីនិត ដែលរស់នៅភូមិភាគឥសាននៅក្នុងខេត្តមណ្ឌលគិរីក្មេងស្រីយ៉ាងស្រីនិតជាក្មេងស្រីម្នាក់មានការតស៊ូព្យាយាមខ្លាំងព្រោះក្រុមគ្រួសារមានជីវភាពក្រីក្រពេកទើបប្អូនស្រីត្រូវដើរលក់របស់របរបន្តិចបន្តួចយកលុយមកជួយសម្រាលក្នុងការចាយវាយប្រចាំថ្ងៃទោះបីជាឆ្លងកាត់ជីវិតតស៊ូជាច្រើនមកក៏ដោយប៉ុន្តែក្មេងស្រីយ៉ាងស្រីនិត មានក្តីស្រមៃមួយចំនួនដែលធ្វើឲ្យគ្រប់គ្នាអាចភ្ញាក់ផ្អើលបានគឺស្រីនិតចង់ខ្លាយជាអ្នកគ្រូបង្រៀននិងជាសិល្បៈការនីម្នាក់ព្រោះនាងគិតថាប្រសិនបើក្តីស្រមៃបានខ្លាយជាការពិតក្រុមគ្រួសាររបស់ខ្លួនច្បាស់ជាលែងរស់នៅក្នុងភាពលំបាកអត់ឃ្លានដូចសពថ្ងៃនេះទៀតហើយ យ៉ាងណាមិញពេលនេះឃើញថាក្មេងស្រីយ៉ាងស្រីនិតកំពុងតែបោះជំហានបន្តិចម្ដងទៅកាន់ក្តីស្រមៃរបស់ខ្លួនហើយព្រោះពេលនេះស្រីនិតកំពុងតែមានការជួយជ្រោមជ្រែងជាច្រើនពីសំណាក់សប្បុរសជននិងមានតារាល្បីមួយចំនួនដូចជាតារាកំប្លែងនាយពមេជាដើមនិងលោកអុកញ៉ាស្រីចន្ទនជាដើម ជាមួយគ្នានេះដែរខ្ញុំគ្រាន់តែចង់ឲ្យបងប្អូនទាំងអស់គ្នាបានជ្រាបថាស្រីនិតមានថ្ងៃនេះគឺដោយសារតែបរិមាណអ្នកហើយបរិមាណអ្នកនោះមានឈ្មោះថាចៅមីណុបហេតុអ្វីបានខ្ញុំនិយាយដូច្នេះគឺបរិមាណអ្នកនេះហើយដែលបានថតរូបរបស់ស្រីនិតជាច្រើនសន្លឹករួចយកមកបង្ហោះនៅលើបណ្ដាញសង្គម Facebook មុនគេបងអស់បន្ទាប់មកក៏ទទួលបានការចាប់អារម្មណ៍ជាច្រើនពីសំណាក់មហាជននិងមានអ្នកចែកចាយរូបថតទាំងនោះរហូតដល់រាប់សែនអ្នកឯណោះគួរបញ្ជាក់ឲ្យដឹងផងដែរថាចៅមេណុបមិនត្រឹមតែបង្ហោះរូបថតរបស់ស្រីនិតទេគឺពេលនោះគឺបានភ្ជាប់មកជាមួយសារមួយចំនួនដែលមានអត្ថន័យបែបនេះថា ស្នាមញញឹមនៃក្តីសង្ឃឹមរបស់កុមារីម្នាក់នៅខេត្តមណ្ឌលគិរីដែលចង់សិក្សាហើយចង់ប្រែក្លាយអនាគតគ្រួសារនិងសម្រេចបំណងប្រាថ្នាជាអ្នកគ្រូបង្រៀននិងជាសិល្បករនីបន្ទាប់ពីលក់របស់របរបន្តិចបន្តួចឲ្យភ្ញៀវអស់នាងបានច្រៀងបទចម្រៀងដែលនាងច្រៀងពីរោះឲ្យយើងទាំងអស់គ្នាស្ដាប់ បន្ទាប់ពីទស្សនារមណីយដ្ឋានទឹកធ្លាក់ដាក់ដាំរួចនេះគឺជារឿងមួយដែលធ្វើឲ្យលោកចៅមេណុបមានមោទនភាពខ្លាំងណាស់លោកស្ទើរតែមិនជឿសោះថាត្រឹមតែរូបថតរបស់លោកប៉ុន្មានសន្លឹកសោះអាចផ្លាស់ប្ដូរជីវភាពនិងជីវិតរបស់ក្មេងស្រីជនបទម្នាក់ឲ្យមកមានពន្លឺភ្លឺចែងចាំងដូចគេដូចឯងបាន ហើយរឿងនេះពិតជាគួរឲ្យរំភើបខ្លាំងបំផុតចា៎ចា៎ហើយអត្ថបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចា៎គឺមានតែប៉ុណ្ណឹងចា៎ហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចា៎ដែលតែងតែតាមដាននិងគាំទ្រនៅ Channel របស់នាងខ្ញុំជារៀងរហូតមកចា៎ហើយសូមបងប្អូនកុំភ្លេចជួយចុច Subscribe និងរូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀត ចាសសូមអរគុណសូមជម្រាបលា